អពូថ្ងៃនេះក្រុមជម្រើសជាតិកម្ពុជាប៉ះហុងកុងពូឲ្យរេតប្រហែល10លើ10ថ្ងៃហ្នឹងគឺ10លើ10ហ្មងល្អពេកល្អទាំងប្រូហ្មងថ្ងៃហ្នឹងតាំងពីជើងក្រោមតាំងពីកណ្ដាលតាំងពីលើគឺទៅទាំងប្រូហ្មងអាហ្នឹងมันគេហៅថា team spirit ហ្មងអាហ្នឹងលេងលេងលេងជា team លេងជាក្រុមអត់ទូឯកអាហ្នឹងឲ្យបានពេញចិត្តស្ដោកមកដែលពូចង់បានល្អល្អហួសល្អហួស2-0 too easy ពូមិននឹកស្មានទេមិននឹកស្មានថាកម្ពុជាយើងលុតហុងកុងអត់ឲ្យតដៃសូម្បីតែមួយគ្រាប់ហើយហុងកុងអត់មានបាល់លេងទេកម្ពុជាដេញប្រេះឯងរំខានឯងចែកអត់ចេញទេថ្ងៃនេះប្រយុទ្ធលេខ9វារបស់ហុងកុងគឺឈោចងម៉ងចោលមកអត់អត់មានបាល់លេងផងអត់មានបាល់ទាត់ផងអត់អាសារ៉េតគ្រីយ៉ាលុកជាប់មកបិទឯចិត្តឆឹងអូសារ៉េតគ្រីយ៉ាថ្ងៃនេះគេគេនិយាយទៅគឺគេជឿជាក់ហ្មងគេបានអ្នកគ្រប់ត្រូលប្រមាណ70000អ27000អ្នកទៅគ្រប់ត្រូលលើកទឹកចិត្តថ្ងៃនេះសារ៉េតគ្រីយ៉ាគេធ្វើការក្នុងនាមជាប្រធានក្រុមទៀតទៅកាត់ធ្នេទៅកាត់ចេះហើយថ្ងៃមុនបែកនោះ7ចេះនោះថ្ងៃនេះគេមកទាំង power មកទាំងភាពជឿជាក់នៅក្នុងលូនហ្មងនៅក្នុងខ្លួនថ្ងៃនេះគឺគ្រីយ៉ាគេ recover មកវិញគឺ the best ហ្មងតែឲ្យតែដាក់ចិត្តដាក់បេះដូងលេងបែបហ្នឹងគឺល្អបំផុតហើយទី1ឈប់ជោទី2ឈប់លេងអំនួតដើម្បីអួតស្រីបើបែបហ្នឹងលេងជាក្រុមអត់មានទូឯកពូជឿថាបាល់ទាត់យើងប្រកួតក្រោយក្រោយទៀតក៏មានលទ្ធផលល្អលើសហ្នឹងឬក៏អាចប្រហាក់បែបហ្នឹងដូចគ្នាមិត្តភាពសោះកុំនិយាយត្រឹមមិត្តភាពសោះអាថោកទៀតឯងដឹងកំណត់ត្រានេះមិនដែលកម្ពុជាឈ្នះហុងកុង69ឆ្នាំ69ឆ្នាំតម្រាំកម្ពុជាមានថ្ងៃហ្នឹងឈ្នះហុងកុង friendly ថ្ងៃមិញទោះបីជា friendly ក៏ដោយឯងគិតមើលតាំងពីឪឯងកើតមកដល់ឪឯងងាប់ទៅវិញទៀតឥឡូវតដល់ក្បាលឯងទៀតឯងថាត្រឹមមិត្តភាពសោះ69ឆ្នាំហ៎បើយើងកែប្រែប្រវត្តិសាស្ត្រសម្រាប់ការប្រកួតថ្ងៃនេះថ្ងៃទី9ខែ6 2026ធ្វើឲ្យអ្នកគ្រប់ត្រូលគាត់ភ្ញាក់ផ្អើលគ្រប់គ្នាពូនិយាយមែនពូមិនដែលមើលបាល់ទាត់ក្តុកក្តួលហើយរំភើបដូចថ្ងៃហ្នឹងឯងពូនិយាយមែនអានេះពូប្រាប់ហើយពូមិនដែលចុះផ្ទាល់ទៅមើលដល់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  stadium ដូចថ្ងៃមិញទេតែបំណាច់ថាលើកទឹកចិត្តថ្ងៃហ្នឹងពូឲ្យរេត10លើ10ហ្មងបិទក្រុមបាល់ទាត់ហុងកុងចិត្តឆឹងហ្មងវាល្អពេកអោះ90នាទីហុងកុងថាមានបាល់ទាត់មួយជើងសោះតែបាល់បាល់ហេងសុយទៀតអាចុយម្រាយនេះអញ្ចឹងគេតឲ្យឪឯងហ្នឹងអាថោកទៀតថ្ងៃនេះស្អីក៏មិនត្រូវចិត្តឯងដែរនេះអាចុយម្រាយស្អីគេនេះអា Victor Victor ភីសនេះពេលចាញ់ឯងថាអូលេងគ្មានកណើតទេលេងទូឯកលេងឲ្យងាប់ទីក៏មិនឈ្នះគេដែរដល់ពេលតែឈ្នះពីរប្រគូជាប់គ្នាឥឡូវឈ្នះប៊ូតង់ថាប៊ូតង់នៅពីកម្រិតក្រោមយើងអើយើងឈ្នះប៊ូតង់4-0ឥឡូវយើងមកឈ្នះក្រុមហុងកុងហើយកែប្រែកំណត់ត្រាប្រវត្តិសាស្ត្រ69ឆ្នាំឯងទៅធ្វើឯណាទៅទៅរឿងចៃដន្យអញ្ចឹងកើតដល់បើភ្លើទៅឯងអញ្ចឹងអាហ្នឹងមិនមែនខែគ្រប់ត្រូលទេអានេះអាហ្នឹងឯងបែងឯងគិតថាបើសិនថ្ងៃហ្នឹងចាញ់ណាបើខ្មែរចាញ់ហុងកុងអានេះវាតោហ្មងលុតហ្មងអូយលេងមិនកុំឈ្នះគេដែរពូមិនដែរចេះបញ្ជោមិនដែរចេះលើកទឹកចិត្តទេចេះមិនដែរចេះលើកជើងទេឯងដឹងមិនពូល្អល្អអាក្រក់អាក្រក់អញ្ចឹងដូចនិយាយមិញអញ្ចឹងលេងល្អយើងសរសើរដើម្បីពួកគាត់មានទឹកចិត្តឥឡូវគ្រប់កីឡាករទាំងអស់សារ៉េតគ្រីចាអាគឹមសុកយុទ្ធអាវីរៈតារាអាណាទៀតអាអាសេងចន្ទធាសត្វតផុសអរគុណអ្នកគ្រប់ត្រូលអូអ្នកគ្រប់ត្រូលនឹងហើយគឺជាកម្លាំងចិត្តដ៏សំខាន់ពូយើងលេងក្នុងដីយើងគឺអ្នកគ្រប់ត្រូលដែលទៅគ្រប់ត្រូលភ្លុកទឹកភ្លុកដីគិតមើល27000អ្នកអ្នកទស្សនាផ្ទាល់អានឹងយើងអត់គិតអ្នកទស្សនាតាមការ live live តាមតាម TV ទៀតអញ្ចឹងកម្លាំងចិត្តដែលពួកគាត់គ្រប់ត្រូលហ្នឹងឯងដែលជំរុញឲ្យនេះក្រុមជម្រើសជាតិយើងយកជ័យជំនះនេះយើងមើលទៅវាសាមញ្ញសាមញ្ញទេតែការលេងឯមិញពូនិយាយមិញអាគ្រាប់ទី2ពូពូស្រឡាញ់ហួសមកគ្រាប់ទី2អូយគ្រាប់ទី2 come back ដូចរៀលម៉ាឌ្រីតចឹងគ្រាប់ទី2ម៉ែប៉ះតម្លាក់ដល់ខាងការដើរគាត់បានបាល់ការដើរព្រាមការដើរឆែកមើលហើយឃើញតែអាធាអាធាឡើងការដើរកាត់ភ្លឹបឈឹបគ្រាប់ទី2តែគ្រាប់ទី1ហ្នឹងក៏ស្អាតដែរគ្រាប់ទី1ពូជឿថាมันมันអាចកើតមានផងគ្រាប់ទី1ថៃម៉ានីតិឲ្យគិតមើលថៃម៉ានីតិឲ្យញ៉ាំកណ្ដាលប៊ីសនឹងផ្លុងកញ្ចែបញ្ចប់ការប្រកួតអីហ្នឹងនៅមកបានដូចជា15សេកុងយូដៃទាត់ពីលើប្រអប់ទៅ22ម៉ែត្រម៉ែអើយប៉ាំងភ្លឹប22ម៉ែត្រដែលគិតមើលយូដៃទាត់ ក៏ពិតយើងត្រូវស៊ីតាំងពីដំបូងអានេះតោទាត់តែបុកពោតោបុកឲ្យលងបាល់ឡងមកប៉ះប៉ះហ្គោលមានតែមិនថ្ងៃនេះយើងទាត់ទីច្រើនណាបាល់ថ្ងៃនេះថ្ងៃនេះយើងទាំងការគ្រប់គ្រងបាល់ទាំង ball possession ទាំងការប៉ះទាំងការបង្កើតឱកាស touch in option box អូយើងធ្វើបានទាំងអស់ថ្ងៃនេះមែនតើទៅបើ ball possession ពូមើងនិយាយបាញ់ណា65ទល់នឹង60ទល់នឹង40អត់ទេហុងកុងអត់មានបាល់លេងទេហុងកុងអត់មានបាល់លេងមកមកលើកហ្នឹងហើយថាងដោយសារមិត្តភាពឯពូមិត្តភាពក៏វាមិនធ្វើឲ្យអាក្រក់ក៏វាមិនអាចទម្លាក់ដល់ថ្នាក់បាក់មកបាក់មកពេកដែរមិត្តភាពចឹងហើយណាក៏វាត្រូវលេងឲ្យអស់ដើម្បីយកស្មើឬក៏វាមិនដូចឥឡូវនឹងចាញ់យើង2-0ទេអែមអញ្ចឹងចុងក្រោយពូបានផ្ញើសារទៅកាន់ក្រុមជំនឿជាតិទាំងអស់ទី1ឈប់ជោទី2ឈប់អួតឈប់លេងព្យាដើម្បីអួតស្រីឲ្យតែដាក់ចិត្តដាក់បេះដូងហាត់ហើយលេងជាក្រុមលេងជា team អត់មានតួឯងចាញ់ចាញ់ទាំងអស់គ្នាឈ្នះឈ្នះទាំងអស់គ្នាហើយអ្នកគ្រប់ត្រូលនៅតែនៅនៅលើកទឹកចិត្តនៅគ្រប់ត្រូលជានិច្ចឲ្យតែក្រុមជំនឿជាតិយើងលេងវាល្អពេកចេះត្រីកម្លៃអញ្ចឹងបានថាថ្ងៃនេះពូបានមើលអ្នកគ្រប់ត្រូលផ្ទាល់មើលមនុស្សបកកែបកែលេងហើយអ្នកទាំងអស់គ្នាទៅនៅលើទីលានពូបានថតទុកក្នុងបេះដូងពូហើយអស់ហើយជាមួយនឹងក្តីស្រឡាញ់រឿងចៃដន្យកណ្ដឹងមួយទៀតរឿងអច្ឆរិយៈអាចថាថ្ងៃនេះវាជា amazing day ដែរមិនដែរដែររយៈពេលប្រហែល7ឆ្នាំចុងក្រោយនេះអុយ19នេះទប់ស្មើជាមួយក្រុមអុយ19អូស្ត្រាលី2ទល់2នៅលើទឹកដីឥណ្ឌូនេស៊ីក្រោយពីយើងទប់ស្មើជាមួយនឹងក្រុមអុយ19អូស្ត្រាលីវាមិនមែនរឿងចៃដន្យទេណាដែលអុយ19យើងទប់ស្មើជាមួយនឹងក្រុមអុយ19អូស្ត្រាលីយើងចាញ់គេគេទាំងបច្ចេកទេសទាំងកម្លាំងទាំងកាយសម្បទាតែទីបំផុតអុយ19កម្ពុជាទប់ស្មើតបានហើយឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយប៉ះជាមួយនឹងក្រុមអុយ19ថៃថ្ងៃទី11នេះឥណ្ឌូនេស៊ីជួបអូស្ត្រាលីម៉ោង4ល្ងាចកម្ពុជាជួបថៃម៉ោង4ល្ងាចដូចគ្នាវគ្គ4ក្រុមចុងក្រោយ semi final 7ឆ្នាំ7ឆ្នាំហើយអុយ19យើងមិនដែលឈ្នះអូស្ត្រាលីទេ2016ចាញ់អូស្ត្រាលី2-0 2019ចាញ់អូស្ត្រាលី5-1ឥឡូវឲ្យគិតមើលពី2019ដល់2026 7ឆ្នាំតម្រាំតែអុយ19យើងបានកែប្រែកំណត់ត្រាទោះបីយើងមិនឈ្នះអូស្ត្រាលីតែយើងបានទប់ត្រឹមស្មើ2ទល់2ហើយឡើងទៅកាន់វគ្គ semi final 4ក្រុមចុងក្រោយជួបជាមួយនឹងក្រុមអុយ19របស់ថៃផ្នែកបាល់ទាត់នេះយើងបានស្មើដែរមួយស្មើអញ្ចឹងថ្ងៃនេះគេហៅថា3 in 1 3ក្នុងពេលតែមួយដូចអាប្រហែលថ្ងៃមុនដែលយើងឈ្នះក្នុងពេលតែមួយដូចគ្នាបាល់ទាត់នារីក៏យើងឈ្នះអុយ19ក៏យើងឈ្នះឈុតធំក៏យើងឈ្នះថ្ងៃយើងឈ្នះប៊ូតង់4-0នេះ4 in the game វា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 អស្ចារ្យពេកពេលខ្លះវាវាមិនគួរឲ្យជឿដែរ